អ្នកប្រដាល់គុនខ្មែរឆ្នាំមកពីខេត្តព្រៃវែងកីឡាកររិនសារ័តនៅថ្ងៃអាទិត្យទី23ខែកុម្ភៈខាងមុខនេះនឹងត្រូវជួបតតាំងជាមួយជើងខ្លាំងឆ្លងដែនមកពីទឹកដីថៃកីឡាករអាវុធលេខនៅសង្វៀនស្ថានីយ៍ទ្រូទូអាស៊ីអាគ្នេយ៍ក្នុងកម្មវិធីប្រដាល់គុនខ្មែរលក្ខណៈអន្តរជាតិរបស់ភេសជ្ជៈប៉ូវកម្លាំងលំដាប់ពិភពលោក Boostrong ដែលគេប្រសិទ្ធនាមថា Boostrong Fighter on Fire មុនជំនួបគូមិត្តភាពអន្តរជាតិដ៏ពិសេសនេះកីឡាកររិនសារ័តអង្គថាដើម្បីស្វាគមន៍ជើងខ្លាំងថៃរូបនេះនៅថ្ងៃទឹកគឺខ្លួនបានត្រៀមលក្ខណៈរួចរាល់ហើយដែលបានវឹកហាត់ពង្រឹងស្នៀតប្រយុទ្ធពិសេសមួយចំនួនដូចជាកណ្ដាប់ដៃនិងជង្គង់ដើម្បីផ្ដួលអ្នកលេងមួយថៃអាវុធលេខដណ្ដើមយកជ័យជំនះអ្នកប្រដាល់នៅក្លឹបកងទ័ពជើងទឹករូបនេះបញ្ជាក់ថាទោះបីខ្លួនមិនសូវបានប្រគួតសាឡបងញឹកញាប់ក្តីប៉ុន្តែគេបានសិក្សាពីល្បិចកលនិងស្នៀតប្រយុទ្ធរបស់អាវុធលេខដឹងអស់ហើយក៏បានត្រៀមទប់ទល់យ៉ាងល្អផងដែរដូច្នេះក្នុងជំនួបជាមួយជើងខ្លាំងថៃជាលើកទី1នេះខ្លួនមានទំនុកចិត្តខ្ពស់ដែលរំពឹងឈ្នះរហូតដល់ទៅ 70% ឯណោះបាទដែលនៅថ្ងៃទី23នេះគឺប្រកួតនៅកម្មវិធីភេទជ្ជៈ Boostrong ជួបជាមួយកីឡាករជនជាតិថៃគាត់ថាខ្ញុំគឺអត់បានស្គាល់ឈ្មោះគាត់បាទការវឹកហាត់របស់យើងគឺគ្រប់គ្រាន់គាត់ថាតែមិនគ្រប់គ្រាន់ចំពោះខ្ញុំគឺការឡាំគឺដោយសារយើងមានចំណុចខ្វះខាតថងការឡាំតិចយើងខ្សោយថងហ្នឹងអញ្ចឹងអាហ្នឹងវាអាចជាចំណុចមួយដែលពិបាកនឹងប្រកួតជាមួយថៃនៅសប្តាហ៍នេះអត់ទេមានចំណុចខ្លះគឺពិបាកដោយសារគឺយើងអត់បានឡាំបើសិនដៃគូប្រកួតយើងគាត់ល្អឡាំខាងក្នុងគឺយើងយ៉ាប់ជាមួយគាត់វិញបាទអត់ដែលបានចាក់អារម្មណ៍មើលគាត់ប្រកួតនៅស្រុកខ្មែរយើងផងអញ្ចឹងសម្រាប់រឿងសរុបវិញថាតើនឹងពង្រឹងអ្វីខ្លះដើម្បីត្រៀមជួបកីឡាករថៃការបំរឹងរបស់ខ្ញុំគឺស្ទុះរបស់ខ្ញុំហើយនឹងការស្មៀតវាយរបស់ខ្ញុំផ្សេងនឹងតាត់កាត់នឹងធាក់ចេញដើម្បីការពារកុំឲ្យគេចូលចាប់ឡាំជំនួបលើកនេះតើក្តីរំពឹងវិញជឿជាក់ថាអាចនឹងមានលទ្ធភាពប្រមាណភាគរយដែរដែលផ្ដួលអាចដូចកីឡាករថៃឬយ៉ាងម៉េចការសង្ឃឹមរបស់ខ្ញុំគឺខ្ញុំសង្ឃឹម 70% ដែលទទួលបានជ័យជំនះគាត់ថាចំណុចរបស់យើងគឺយើងល្អការវាយដៃហើយនឹងតាត់កាត់ហើយនឹងទី3នោះគឺខាងខ្ញុំក៏ល្អជាងគង់អញ្ចឹងបើសិនមានចំណុចណាមួយដែលគាត់ច្រឡោះច្រហោគឺខ្ញុំនឹងប្រើជាងគង់ឬក៏តាត់កាត់របស់គាត់ទៅវិញចំណុចហ្នឹងគឺអត់ទេដោយសារគឺយើងឈើវាយពីចង្អាយមួយគាត់ហើយនឹងបើសិនមានឱកាសគឺយើងនឹងសាកចូលឡាំជាមួយគាត់បើសិនការឡាំរបស់គាត់ជ្រឿជាងយើងគឺយើងនឹងចូលឡាំចាក់ជង្គង់ជាមួយគាត់បាទជាដំបូងខ្ញុំសូមអរគុណដល់ fan មួយចំនួនហើយនិងពុកម៉ែបងប្អូនដែលចូលរួមទស្សនានៅកម្មវិធី Boostrong នេះសូមឲ្យចូលរួមឲ្យបានច្រើនកកដើម្បីលើកស្ទួយនិស័យកីឡាប្រដាល់គុនខ្មែររបស់យើងបាទគឺខ្ញុំបដិញ្ញាចិត្តនឹងខំប្រឹងតួមិនដឹងថាលទ្ធផលចាញ់ឬក៏ឈ្នះប៉ុន្តែគឺខ្ញុំនឹងធ្វើឲ្យល្អមើលសូមបញ្ជាក់ថាកម្មវិធីប្រដាល់គុនខ្មែរលក្ខណៈអន្តរជាតិដែលគេប្រសិទ្ធនាមថា Boostrong Fighter on Fire នៅថ្ងៃទី23ខែកុម្ភៈនេះសរុបទាំងអស់មាន5គូក្នុងនោះមានគូមិត្តភាពអន្តរជាតិចំនួន3គូដែលក្រៅពីរិនសារ៉តត្រូវប៉ះអាវុធលេខគឺអ្នកលេងគុនខ្មែរតូចទូត្រូវប៉ះខ្លាសឆ្លងដែនមកពីអាមេរិក Martin Allen និងពុយវណ្ណៈត្រូវជួបអ្នកលេងមួយថៃ Cheek Sayem ចំណែក2គូទៀតជាការជួបគ្នារវាងកីឡាករខ្មែរនិងខ្មែរ